ស្វាគមន៍មកកាន់ Channel YouTube Emet TT នៅក្នុងថ្ងៃនេះផងដែរខ្ញុំមានព័ត៌មានថ្មីដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកនាងទៀតហើយសម្រាប់ព័ត៌មានយ៉ាងទី1នេះដែរចាគឺទាក់ទងទៅនឹងតារាសិល្បៈយើងចាគឺកញ្ញារ៉ាប៊ីចារឿងចឹងរ៉ាប៊ីក៏បាននិយាយថាចាកុំតែតាមមិត្តភ័ក្តិក៏មិនបោះបង់សម្ផស្សធម្មជាតិដែរចាចឹងតារាចម្រៀងស្រីដែលផ្ដើមអាជីពចេញពីក្រមរមនិងធ្លាប់ជាពិធីការិនីទូរទស្សន៍ហងមាសកញ្ញារ៉ាប៊ីដែលបច្ចុប្បន្ននេះសម្បីទៅទីផ្សារសិល្បៈចម្រៀងក៏ហក់ឡើងនឹងលេខធ្នូលេខធ្លោខ្លាំងចាគឺបតមន់ស្រែក្នុងដំណើរសិល្បៈនេះដែរស្រីស្រស់រូបនេះបែរជាសារភាពត្រង់ត្រង់ទំលាយប្រាប់មហាជនពីអាតកំបាំងរូបឆោមសម្ផស្សមួយតួខ្លួនកំពុងចំណាយភ្នែកបរោះបរោះក្នុងភាពស្មោះត្រង់នេះតារាស្រីម្ចាស់បតមន់ស្រែរុកនេះបានបង្ហើបថាខ្ញុំសូមសារភាពថាមួយតួខ្លួនខ្ញុំគឺមានម្យ៉ាងគត់នោះគឺច្រមុះចាហើយក្រៅពីនេះខ្ញុំកំពុងកែកុនចានោះទេទាំងដើមទ្រូងនិងចង្ការអីគឺជារបស់ធម្មជាតិសុទ្ធសាបនាងក៏បានបន្ថែមទៀតថាតាមពិតទៅច្រមុះនឹងកំអីក៏មិនកែដែរតែមិត្តភក្តិគេនាំគ្នាថាហែងស្អាតហើយកែត្រង់ច្រមុះបន្តិចចាមិនសូវស្រួចអីចាអញ្ចឹងគឺចេះតែធ្វើតាមគេទៅតាមរយៈការធ្វើច្រមុះនេះផងដែរកញ្ញារ៉ាប៊ីក៏បានបញ្ជាក់ឲ្យដឹងដែរថាខ្ញុំធ្វើច្រមុះត្រឹមចានឹងគឺប្រយ័ត្នប្រយែងដែរគឺធ្វើអាថ្លៃដល់ទៅ3000ដុល្លារហើយគេធានាថាគ្មានបញ្ហាប្រឈមធ្វើទុកអីទេគឺអាចចាមានសុវត្ថិភាពមួយជីវិតមិនដូចគេកាយត្រឹមតម្លៃថោកថោក500ទៅ700ដុល្លារនោះទេខ្ញុំធ្វើអាថ្លៃនឹងគឺមិនភ័យខ្លាចចាកើតមហារីកចាចឹងកញ្ញារ៉ាប៊ីនេះគឺគាត់កែច្រមុះចាតាមមិត្តភ័ក្តិរបស់គាត់ហ្នឹងណាចាហើយចំណាយឯចង្ការឬក៏ដើមទ្រូងឲ្យគាត់ហ្នឹងគឺថាធម្មជាតិនោះទេចានេះបើតាមការរៀបរាប់របស់គាត់ចាអញ្ចឹងឥឡូវនេះយើងក៏លើកមកមើលស្រីស្រស់រូបស្អាតយើងមួយរូបទៀតផងដែរចាតារាចម្រៀងប្រចាំមកផលិតកម្ម Sunday គឺ Yuri ចាចាអញ្ចឹងម្ចាស់កដោខួបវ័យ25ឆ្នាំ Yuri ចា500ដុល្លារជាអ្នកណាចាក្នុងភាពស្ងប់ស្ងាត់រាត្រីទី10មករាឆ្នាំ2019គឺជាវេលាដ៏មហាពិសិដ្ឋនៃថ្ងៃខួបគម្រប់វ័យ25ឆ្នាំរបស់តារាចម្រៀងយុវវ័យល្បីបតចាក់ទឹកដូងកញ្ញារូយូរីត្បិតថាពិធីការនីចាត្បិតថាពិធីចាប្រារព្ធធ្វើខួបនាងចាតារារបស់យូរីនេះគឺក្នុងភាពជាលក្ខណៈគ្រួសារតែបើក្រឡេកមើលរូបភាពឃើញមានវត្តមានសិល្បៈនិងអ្នកគាំទ្រច្រើនសាទរជាមួយនឹងការបង្អួតកាដូដុំដុល្លារទាំងបាច់ព្រមជាមួយនឹងរូបភាពបង្អួតកាដូចាដុំដុល្លារតែភ្នែកមហាជននៅលើបណ្ដាញសង្គមនេះក៏ត្រូវបានគេទម្លាយពីចំនួនទឹកប្រាក់កាដូក្នុងថ្ងៃចារបស់នាងយូរីនោះផងដែរដោយមានការបង្ហាញថាអ្នកគាំទ្ររបស់យូរីក៏បានសុប្រៃកាដូទៅនាងយ៉ាងពិសេសជាមួយនឹងចាថវិការហូតដល់ទៅ5000ដុល្លារឯណោះចាចឹងជាស្រ័យមិញខ្ញុំអានច្រឡំណាខាងលើចាថា500គឺ5000ដុល្លារឯណោះទោះជាយ៉ាងណាក្តីអ្នកទាំងនេះបានបង្ហាញឲ្យឃើញថាដោយសារតែពួកគេស្រឡាញ់តារាចម្រៀងរូបនេះទៅពួកគេហ៊ានជូនកាដូជាលុយច្រើនសម្រាប់នាងមិនត្រឹមតែប៉ុណ្ណោះអ្នកគ្រប់គ្រងម្នាក់របស់កញ្ញាយូរីបាននិយាយថាឆ្នាំក្រោយគេនឹងមានគម្រោងទិញកាបូប្រេនម៉ាក LV ជូននាងថែមទៀតផងចាចេះនេះគឺជាទឹកចិត្តស្រឡាញ់ចារបស់ fan ណាណាចាដែលជូនកាដូដល់ទៅយូរីចាចំនួន5000ដុល្លារឯណោះចាចេះនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈយើងតែត្រឹមប៉ុណ្ណេះជាមួយនឹងនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាសូមអរគុណសូមជម្រាបលា